มาเลยกัมพูชีนะในอันเป็นต้องการต้องทำบัตรไทยนะครับต้องทำบัตรไทยนะครับได้แบรนด์ยังไงที่เนี่ยต้องหน้าปลายทำไม่ได้ใจจะช่วยแกมือเนี่ยมาไม่จะนี่มาอย่างนี้ท่านกัมพูชาไม่โกงเลยเธอไอ้เธอไม่กลัวตายหรอกเพื่อนเวลาร่วมมาเลยตั้งแต่กัมพูชีตรองไปจันเราไปจันไปมาเบอร์บ้านตาตะบองเธอไอ้เธอเต้าเพลิงเลยเนี่ยบ้านเพลิงนึงจอมมันเจ็บร้อนก็ได้เลยยังไม่ปลาล้วนใส่มาได้มาไปเลยจ้ะปลาล้วนใส่เมาดำไปปอกโดนได้ทำไมเนี่ยทำไมไม่จะคนกัมพูชาเห็นไหมไม่จะกินไม่ต้องมาชื่อจักรลงคอมาตัดได้ไม้รอนั้นมารบชนะมาป่ะบอกไปเรียนมาเยอะโยเตียนจบน้องน้องมารอบเลยเนี่ยนะมาโลมาโบเดี๋ยวไปดูมารอบเลยเว้ยน้องทำอย่างนี้ไม่ดีเชียร์รถมาเกี่ยวกับทางในโจบุตรตามคอยคอยจะเป็นนักการไปชมทุกคนที่จับตามมาทำบัตรไทยนะบ้านបាទថ្ងៃនេះថ្ងៃទី17ខែកញ្ញាឆ្នាំ2025បាទថ្ងៃនេះទាហានសៀមបាទមានកាន់អាវុធគ្រប់ដៃម៉ែបងប្អូនថ្ងៃទី17បាទแล้วបងប្អូនសិតតែមានកំភ្លើងទៅម៉ែបងប្អូនហើយមានកំភ្លើងគ្រប់ដៃបាទឥឡូវចាប់ដើមដាក់ទាហានមករាប់រយនាក់តែម្ដងម៉ែបងប្អូនរាប់រយនាក់តែម្ដងបងប្អូនមានទាំងកំភ្លើងមាននេះឥឡូវឃើញខ្សែលោបងប្អូននេះគឺសៀមួយបងប្អូនបាទដាក់ទាហានមករាប់រយនាក់តែម្ដងបងប្អូនបាទហើយទាហានខាងនឹងខាងសៀមនឹងមានកាន់កំភ្លើងគ្រប់ដៃបាទไม่คุยกันเลยបាទគឺសៀមួយបងប្អូនបាទឥឡូវនេះដាក់គ្រប់កន្លែងមកទាហានថៃដាក់អាឡើងចង់ផុតអង្គុយភ្នែកបងប្អូនមិនលេងសើចទេនោះរាប់រយនាក់បងតាមដងបងប្អូនបាទមិនលេងសើចទេថ្ងៃនេះថ្ងៃទី17ខែកញ្ញាឆ្នាំ2025នេះបងប្អូននេះใส่ปลาลูกទៅទៀតហើយបងប្អូនបាទបាយចិត្តណាពួកអារីករាយអីបងកុំជេរគេបង
nó mà con lấy rồi lan con lấy nhiều vô mau đây đây nó mà bia nè lúc đây kế bông bông có mua cùng tích tích bia mau rồi nhỉ Sao qua đừng jam tôi đi mía cho mình nghe miền là bông cho tam vui chung đây nó cũng ai ôn bà đi xe môi bàเอาจะถูกลูกบานคืนบานเนี่ยเลยเนี่ยดะลังรอบโรยเนี่ยเต็มดงมาโซนนี่เมาลังประมาณเจ้านะ วันนี้เราจะทำการล้อม บงกลมเจบงดูกระโปรงลายกลมเจบ่า ในแนวลวดหนาม4 ท่าน ជួយshare មួយពុកម៉ែបងប្អូនបាទដើម្បីឲ្យពិភពលោកបានឃើញថាខ្មែរយើងស្លូតត្រង់ណាស់បាទឥឡូវនេះថាសៀមបានដាក់ โดย វិធានច្រើនបាទរាប់រយនាក់មានតាំងអាវុធគ្រប់ដៃបាទនេះច្រើនមែនទែនបងប្អូនបាទ เราไม่ต้องการใช้ความรุนแรงใด បងអើយ ๆอยู่กันแบบสันติวิธี อย่าไปจับอย่าไปจับอย่าไปจับ กองมาข้างสนุกเอาเสียงเอาหัวข้างตกใจใครอาจจะมากำลังโดยสันติเรียบ បងប្អូនអើយមិនលេងសើចទាំងម៉ែបងនេះសំណំនេះចូលមកនេះបងកុំចូលទៅមុខបងឲ្យកុំជេរ เราจำเป็นต้องในการหายให้เขา เพื่อบองพูนกัมพูชีมันฉลองมนตรีไทยเราช่วยกันฉบับอยากเป้าไป ជួយ หา share ดั មួយ บ បងប្អូនបាទ จับให้กู มีสราตรุทวนเดี๋ยวท่านนี้ชาวกัมพูชากรุณาอย่าเข้ามา នេះមើលអមេគេនេះមើលវាដឹងនិយាយស្អី ตา ណា มแนวเดิมของเราโดยไม่ข้ามตกน้ำเข้าไปตำรวจกัมพูชาต้องมนตรีไทยต้องเพื่อบองมาข้าม nóឥឡូវវាសុំធ្វើលបងថ្ងៃហ្នឹងបងប្អូនបាទសៀមដាក់ទាហានមកច្រើនណាស់បងប្អូនបាទដាក់កម្លាំងច្រើនហើយមកសុំរីលបងយកតែម្ដង វាកំពុងតែយកកន្លាលោកហើយព្រមទាំង ហើយមិនតិចអ្នកទេបងប្អូននេះរាប់រយអ្នកតែម្ដងវាថៃ មកជំនាញដើម្បីគម្រាមដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើង ហើយអាវុធមានគ្រប់ដៃបងប្អូនបាទ សូមជម្រាបសួរដល់ពុកម៉ែបងប្អូន ហើយជាជនរបស់យើងនេះមានតែ ផងមកគឺស្ទះផងដើម្បីឲ្យពិភពលោកបានឃើញបានឃើញថាវាកំពុងតែឆ្លងបន្ទានលើទឹកដីខ្មែរយើងហើយបាទហើយបងប្អូនសូមជួយមើលហើយបាទជួយ share ឲ្យផងបងប្អូន ขอท่านอย่าขัดขวาง ហើយឥ เรา ឡូវ จะ នេះ ถึง ពួកវា ในแนวที่ไม่ข้ามร่องน้ำนี้ไปนะครับในแนวที่ไม่ข้ามตรงนี้น้ำนี้ไป ច្រើនអ្នកណាពុកម៉ែបងប្អូនអើយ ហើយយើងឃើញថាកងកម្លាំងវាមក ហើយ ច្រើន ខ្ញុំឡាយនេះដើម្បីទុកជាប៉ុស្តាងបាទ ច្រើនមែនទែន ទុកជាប៉ុស្តាងថាខ្មែរយើងស្លូតត្រង់ណាស់បាទមានតែ មានតែខ្លួនអត់មានអាវុធដូចជនជាតិសៀមទេបងប្អូនបាទខ្មែរយើងអត់ចង់បានអីក្រៅពីសន្តិភាពទេបងប្អូនបាទតែប៉ុន្តែខាងគេគេកាន់កំភ្លើងគ្រប់ដៃបាទ เราขอถึงลวดหนาม រៀនថៃ ในแนวของเราในแนวที่เราได้พูดไว้เมื่อวานนะครับส่วนที่เหลือ យើងដឹងហើយថាថ្នាក់ ច្រើន ไป ណាស់បង พูด ប្អូ คุ ន ยกันในการประชุม បងប្អូនអានេះនៅមុខច្រើនណាស់បងខ្ញុំថតដល់ខ្ញុំថតអន់ដល់អង្គទៅបងប្អូន จังหวัดเชียงรายเกรงจะชวนเอา ខ្មែរសូមតែសន្តិភាពនិងការរស់នៅស្រួលតែអ្វីដែលយើងជួបផ្ទាល់អ្វីដែលយើងជួប អេ គឺឥឡូវនេះ អេ យើងកំពុងតែវាមកកំពុងតែឈ្លានពាន ប្រាប់គាត់កុំយកដបងទៅញយគេព្រោះដបងនេះទុករុញលួឯងគាត់យកកុំយល់ដាក់ទេ ហើយយើងឃើញថាបងប្អូនខ្មែរយើង ដបងនេះទុករុញលួបងយើងកុំទៅអោយមកគេយើងអោយមកគេយើងខុសហើយ អត់មកហេបងអត់ប្រជុំមកអត់មកមក
มาหน่อย เราต้องยุ่งตกลงได้กับเชียงพรอยู่กินดี กลมนอมนี่เจ๊เก๋กลมเจ๊เก๋บอง ถ้าพูดอย่างนี้แล้ว ไม่ทหารนะมีปืนทุกคนทหารกัมพูชาไม่มีปืนสักเดียวสักอันเลยไม่มี คนมามีแต่ บุตรเป็นได้กรุบได้แต่บองพวกนายมันเป็นมา คนมาดีๆไม่ได้ปืนมาหรอก ชราวมันเตะพวกมันพวกชราวนะ คุยกันไม่ได้ เฮ้ยมันยังคือใส่เงปลาชราวฟองนะพวกบ่าว สมมติว่า เมาทางเตยน้าเนี่ยชราวนะพวกมันพวกมาเฮ้ยมีตังเป็นระดับปมโปงสำเร็จยึดไม้พวกนี่ระดับปมโปงสำเร็จบ้า เรื่องรำโกงผมเลยเนี่ยจะต่อตัว นี่ นะ นี่ มาเก่งจริงเนี่ยต่อตัว ปลาลูกอ่ะ ฮะถ้าเก่งจริงเนี่ยจริงเนี่ยต่อตัวมา บาท ไม่มีปืน น่าเย้จังเอาบอง ตำรวจมามีปืนเนี่ยมียอดเปล่า บ้า มียอด dương giấy công chê kì giấy tha dương mau đi ta bây trong ăn toàn phía về chăm pê bị đặng chăm pê cái đặng lá luôn dương tục ruồi bóng dương tục ruồi bóng เราได้มองบนมาเอาแผ่นพีมาคุยกัน คือเสียมวยcủa cô nó xeเอาgiờ bị cục luộc vàng cười bà nhầm lại như đầm bay tục chỉ phong tang bà đầm bayเอาไปcục luộc vàng cười hà hiến thay bà miền cầm phượng cục đai bà ngàyนี้คือจะថ្ងៃទី17 ខែកញ្ញាឆ្នាំ2025ពុកម៉ែបងប្អូនបាទបាទต้องรสวัสดิភាពនិងសុខ ទំបីតែប្រសងរបស់យើងក៏លោកមកតវ៉ាដែរបាទ เราនឹងមានកំពុងតែរំលងបំពេញបងប្អូនសូមបញ្ជាក់ថាក្នុងដៃយើងនឹងមានភ្លើងបាទក៏ភ្លើងខ្លីក៏ភ្លើងវែង បាទបងប្អូនគឺស្ដាប់សម្ដីរបស់ប្រជាជនយើងហ៎លោកនិយាយថាលក្ខណៈថាគ្រាន់តែការពីទឹកដីអីទេអត់មានមកចង់សំរឿងជាមួយនឹងហ៊ានសៀមជំនឿសៀមទេបាទ อยากได้ของคนอื่นแบบหน้าตาเนี่ย បាទបងប្អូនឃើញប្រជាជនខ្មែរយើងនិយាយភាសាព្រោះណាស់បាទលោកគ្រាន់តែកាន់បំបងលក្ខណៈថាទប់ស្កាត់មិនឲ្យទាហានសៀមធ្វើឲ្យតាមតែអំពើចិត្តទេបាទហ្នឹងហើយលោកម៉ែបងប្អូនបាទជួយសៀមម្នាក់មួយណាបាទហើយទាហានសៀមមកច្រើនមែនទេណាបងប្អូនណានេះឥឡូវខ្ញុំស៊ូមកមើលឥឡូវខ្ញុំនៅថៃឆ្ងាយប៉ុន្តែខ្ញុំស៊ូមកមើលបាទ ถ้าคอมเมนต์ทำอย่างนี้นะ ឃើញនេះដាច់កតុយភ្នែកមកនេះឃើញនេះឡើងកក់កុញទៅហ្មងមិនមែនលេងសើចទេពុកម៉ែបងប្អូ คุ ន ย បា กั ទ นไม่ได้ ហើយវីដេអូខ្ញុំឡាយនេះដើម្បីទុកជាផុសតាបាទ ต้องทำดีด้วยนี่คนไทยประเทศไทยเลือด ប្រជាជនខ្មែរយើងនិយាយជាមួយនឹងខាងគេព្រោះណាស់បាទគ្រាន់តែចង់បានសន្តិភាពទេអត់ចង់បានស្អីទៅគេទេប៉ុន្តែគេនេះចង់បានទឹករបស់យើង ไม่ขาดที่มาท้อง បាទសូម្បីតែប្រសង់ក៏លោក ร้องเพลงอ่ะฟังเพลงมันดูดิ បាទសំឡេងនេះសំឡេងរបស់ព្រះសង្ឃឯងពុកម៉ែបងប្អូនណាប៉ុន្តែខ្ញុំអត់ហ៊ានថតព្រះសង្ឃឲ្យឃើញទេបាទ ไม่ยืมได้ไม่ใช่ดิไหวถ้าเจ้าไหว สงบยังนี่สงบยัง เจ้า ประชาชนถึงไม่มีกินอยู่แล้วทั้งสองฝ่ายฟังได้ไหมต้องประทำประชาชนพวกคุณดูสิสบายใจไหม បងប្អូនណាយើងកុំប្រើពាក្យអសុរទេគេក៏ចាំថតយើងដែរបាទចា
เข้าใจไหมทำไมทำไมใครมีเงินมาซื้อของกระเบนอยู่กันดีๆได้ไหมอยู่กันดีๆไม่ได้หรอ เอาแต่อันนั้นខ្ញុំថតកើតព្រោះខ្ញុំចាំខុសក្រោយវិញអូ live យើងខ្ញុំអត់ចង់ឲ្យជាប់ទៀតទេ កំផឹងលោកបងកំផឹងលោកគាត់ខំមកកំផឹងគាត់ខំអត់រឿងថៃមកច្រើន បាទសូម្បីតែប្រជាអធិការវត្តពលលោកបាទពលលោកខឹងដែរបាទធ្វើមិនទេបាទអូនចូលមកអូនឯងពូឡាយកុំនិយាយអីណា សាសនាពុទ្ធមិនកាន់ណាពុទ្ធមិនកាន់ណា ជួយស្យាមមួយមកពួកបងប្អូននោះដើម្បីឲ្យលោកបានឃើញថាជំនាញសៀមនៅថ្ងៃទី17បាទខែកញ្ញាឆ្នាំ2025នេះបានយកកលាលោកបាទមកត្រៀមនឹងរាយតែអត់បានរាយទេត្រូវបានប្រជាជនយើងទប់ស្កាត់តន់បាទ ដាក់មិញមកឆ្អែត ហើយក្រមទាហានសៀមច្រើនណាស់បងប្អូនរាប់រយនាក់តែម្ដងមកហើយមានកំភ្លើងកាន់គ្រប់ដៃ ហើយបងប្អូនខាងកម្ពុជាយើងអត់មានស្អីទេមានតែដំបងទេតែលក្ខណៈខ្ញុំអត់ថតឲ្យឃើញទេខ្ញុំថតទៅខាងគេទេបងប្អូនបាទ คุยกันดีๆหากินคอมเมนต์การกอดกันหากินทุกวันทหารไทยให้บริทหารคอมเมนต์พูดเหมือนกันสบายใจไปเลยหากินด้วยกันไม่ดีเหรอเข้าใจไหม ไม่สนุกกายหรอไม่สนุกกาย อ หรอยู่ กันดีๆคุยกันไป นอนไม่รักเนาะ ច្រើនណាស់បងប្អូននេះមិនតិចញាក់ទេបាទរាប់រយនាក់តែម្ដង ก่อนจะทำนะต้องฟังเพลงชาติคุณด้วยก่อนทำมานี่ นอนไม่รักแล้วเอาคอมเมนต์มาไหน បងប្អូនដែលយើងរួមទាំង ประเทศไทยรวมด้วย សាងបាទ ไทยอะทำไมเป็นอันนี้ผมคนไทยเหมือนกันจริงๆผมอยู่โคราชแต่ผมมาอพยพมาอยู่เขมรเฮ้ยเขมรก็ได้คนไทยก็ได้บอกตรงๆอยู่ประเทศไทยก็มีเขมรเยอะแยะทางทหารเหมือนกันรู้ว่าอาตมาไม่รู้ครับอาตมารู้ว่าเขมรทำทหารไทยเยอะแยะนี่ทำทมาดูสิต้องฟังกันดีๆถอยปันไปอาตมาก็ถอย បាទដោយសារបងប្អូនប្រជាពលរដ្ឋរបស់យើងបានទប់ស្កាត់ទាន់ពេលវេលាល្អណាស់បាទហើយសម្ដីរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងនេះលក្ខណៈថាលោកនិយាយទៅគាត់ជិះចាប់បាទតែគាត់អត់និយាយពាក្យអីធ្ងន់ទេបាទគាត់និយាយពាក្យព្រមភាសាបាទ អ្នកផ្សេងទៅវិញបាទបាទផ្សេងទៅវិញបាទដោយសារតែបងប្អូនប្រជាពលរដ្ឋរបស់យើងបានបាទជួយទប់ស្កាត់បាទតាន់ពេលវេលា อย่างเอาอย่างนี้นะอย่างทำอย่างนี้นะ ថ្ងៃនេះគឺថ្ងៃទី17បាទខែកញ្ញាឆ្នាំ2025បាទ มาก่อนนะ នៅតំបន់ព្រៃច័ន្ទភូមិព្រៃច័ន្ទ กัมพูชาหากินเหมือนกัน ទូសៀម្នាក់មួយបងប្អូនបាទហើយបងប្អូនជាពលរដ្ឋរបស់យើងលោកលក្ខណៈគាត់ស្ដាប់នៅបទវិទ្យាថ្នាក់លើខាងកម្ពុជាយើងបាទคุยกันไป ទៅឡូឡាអីញ៉ៃ ให้ผู้ใหญ่คุยกันไป ដាក់ខាងវិហារថៃទេមានជាចោលទេបងប្អូនណាគាត់គ្រាន់តែលក្ខណៈបញ្ចេញមតិហេងធ្ងន់តិចតែអត់មានជាទេបាទគាត់ឯងលក្ខណៈគាត់ស៊ីចាប់បាទដែលឃើញវិហារថៃនាំគ្នាមកច្រើនដើម្បីកងយកផ្លាលោកមករៀបតែទប់ស្កាត់តាន់បាទ สงบอย่างนี้เหรอสงบ បងทำไมยังสตตะบองแต่เกสกับเพลิง สงบมาเอามีแต่ปืนมาอย่างเดียว เอาบทเต็มมือ เดียว อายประนี่ ต
ต้องอายสักนิดสิ นี่បងប្អូនហ្នឹងមើលឥឡូវខ្ញុំថតណែនេះ ชื่อจับปืนทุกคน កាន់កំភ្លើងហើយមិនកាន់ធម្មតាណា ทหารแม่ก็ไม่มีปืน បងប្អូនកាន់កំភ្លើងឲ្យលូកដៃចូលកំភ្លើងកាន់ត្រៀមតែម្ដងបាទហើយបងប្អូនជាពលរដ្ឋយើងអត់មានស្អីទេកាន់តែដំបងនេះនេះបងប្អូនណាមើលកំភ្លើង มาเลือกเพื่อโดนคอมเมนต์ยังได้ไป នេះឃើញកាន់កំភ្លើងបងប្អូនណា ไปชน កាន់កំភ្លើងឲ្យលូកដៃចូលក្នុងកំភ្លើងត្រៀមតែម្ដងបាទត្រៀមបាទគួរ นี่อะไร បាទត្រៀមដើម្បីទប់ស្កាត់ជាមួយនឹងបងប្អូនជាជនខ្មែរយើងដែរអត់មានស្អីសោះតែមកមានតែដំបងក្នុងដៃ นี่ระเบิดทุกคน បាទនេះប្រសងសូម្បីតែលោកក៏គាត់និយាយដែរគាត់ថាកាន់កំភ្លើងពេញដៃ นิดเลย បាទ ต้องอายบ้างศาสนาพุทธนำร่าง នៅ อายไปอายคอมเมนต์ไปนี่พวกคอมเมนต์มีอะไรไหมลองดูนี่นี่ នេះបងប្អូនមើលកំភ្លើងនេះឥឡូវខ្ញុំ มานี่เปล่าหรือเปล่าฮะ นี่ตะบองบ้องจ้า ดูสิ នេះវិញនេះមើលមុខមុខហ៊ានសៀមហើយបាទ อัตมายอม មកចង់ นี่ปืนอะไร កំភ្លើងកាន់ក្នុងដៃจะត្រៀមតែម្ដងបងប្អូននេះឃើញទេនេះ ฮะคอมเมนต์ไม่ใช่คนเหรอ ត្រៀមតែម្ដងបាទ អត់មានទឹកគេបងផង បាទលោកបងគាត់ហើយគាត់លោកគឺបច្ចេកអធិការលោកគឺចាប់ ตายไปไม่ได้ไล่ไปหรอกตายเปล่าเขาหน่อยอยู่สบายอยู่กรุงเทพทีนี้อยู่พนมเปญสบายเรามาทะเลาะกันนี่มานี่ทะเลาะกันเขาสบายอยู่ดีโอ้ร้องเพลงสบายนี่พวกคุณนี่มานี่ตรงนี้ดิไปจุดเป็นออกนี่คุยกันไปขอโทษ តែបងប្អូនមានតាំងពីប្រដាប់កំពងសំឡេងមានតាំងស្អីច្រើនណា แค่นี้คุยกันไม่ได้หรอก เตรียมหนึ่งบ้านอดบ้านโยสไลมาดัก ต้องคุยกันก่อนเอาเปียกคอมเมนต์มาก cái prong tìm เอาเปียกมาก chanh nha อยากเอาเปียกมากเลยขอโทษขอร้องอยากเอาเปียกนะ มีปืนทุกมือច្រើនណាស់បងប្អូន ขณะไปนี้บางคนคือกับมีการหลอดถอยคือปลาลุ่มไว้คือเรียแต่เรียมันตอนบานแต่แล้วคือจับดาวมาตะในเตียท้ายจ้าคือจับดาวมาเรียมาข้างในเตียท้ายจ้าคือการเปียข้างในของหมกเปียไรจ้ามันคือเรียในข้างในแต่เราจับดาวก็มาข้างในไปท้ายจับดาวกันท้าย เตี้ยนกันโดยพวกเตี้ยน เตรียมนักดาบล้วนตะในให้บางคน ผมnói một conចាំbịដាក់ចាំនេះ เตรียมเตียท้ายนี่คือเตรียมเตียท้ายนี่คือการอะไร បងបាទនេះត្រៀមសម្រាប់ จ้าเตรียมสำบับนะบางคน អូ ปงตันลำเกลដាក់ហើយគឺត្រៀមស្រ័យនឹងបលាលួត្រៀមហើយគឺត្រៀមហើយបងប្អូនត្រៀមហើយត្រៀមសលេងហើយថ្ងៃទី17ខែ9ឆ្នាំ2025 ខ្ញុំជឿបាទខ្ញុំឡាយ ចាត្រៀមហើយបងប្អូនបលាលួគឺត្រៀមហើយសម្រាប់ការពារក៏ត្រៀមដែរ អូបងប្អូនណាត្រៀមបលាលោកបងប្អូន ត្រៀមហើយបងប្អូន អូត្រៀមបលាលោកបងប្អូនណាបាទនេះវាត្រៀមរៀបបលាលោកហើយបាទឥឡូវរៀបបងប្អូន
បាទគឺថាមកដោយប្រដាប់អាវុធទាំងអស់តែម្ដងបាទបងប្អូនប្រិមិត្តមួយទីបាទមានខែលមានបងបាទហើយក៏រៀបកលានោះបន្តឲ្យដល់ភូមិព្រៃច័ន្ទគេចាប់ដើមរៀបហើយក៏ចាំមកខ្ញុំជិះប្រាប់ពីដល់មានបាទសូមផ្សាយ share ឲ្យពិភពលោកបានជួយមកបាទឥឡូវនេះមករៀបបលាលុះស្រស់តែម្ដងមកទេដល់គ្នាវាจะเอาอะไรខ្ញុំនេះជីตรงนี้เป็นอธิปไตยของไทยเฮ้ยจัดมาพ่อแม่มึงเลยวันที่4มีนาคมมาภูมิไปจันทร์สังคมโอเบจันทร์จะตรึงแทนทีมใจคือการทำโยธีบ้านកំពុងតែរៀនកន្លងនោះបាទឈានជើងមកកម្ពុជាទៀតហើយបាទប៉ុនយោធាអញ្ចឹងមកបាទប៉ុនយោធាមកបានផ្លេចចេញទៅវិញបានមកផ្លេចទេបាទចេញទៅវិញមកផ្លេចទេតាមរៀបបងប្អូននេះអត់ពាក្យនិយាយបងប្អូននេះឃើញទេបាទកំភ្លើងគ្រប់ហ្មងបាទវាមានកំភ្លើងយកមករៀបស្រស់តែម្ដងបាទគិតพ่อแม่มึงเลยបងប្អូនប្រិមិត្តជួយshareមួយខ្លាំងហើយជួយប្រចាំបងចូលព្រៀមshareមួយបងប្អូនបាទគឺរៀបឡាលុះมีความจำเป็นต้องใช้อาคารอย่างเบาไม่หันបាទជួយshareមួយបងប្អូនជួយshareមួយមានអ្នកណាជួយមកមន្ត្រីไทยต้องเติมนำฉบับไทยធ្វើទៅបាទពួកគេគំរាមបងប្អូនបងប្អូនញាតិញោមព្រោះអីវាមានបន្លាយទឹកញោមយើងមិនអាចចូលទៅយកបានអញ្ចឹងអធិស្ឋានញាតិញោមណាដោយសារការខែវាមានបន្លាយទឹកមានបន្លាយទឹកទៅយើងអាចចូលទៅបានណាញាតិញោមវាឥឡូវវារុំបន្លាយហើយអីយើងចាប់បន្លាយទឹកចាប់បន្លាយទឹកធ្វើពួកយកមកធ្វើពួកអំពងមកដុំនោះពួកទៀងនោះហើយពួកអាណាតកក់ទៀងទៅអូណាកក់ទៀងទៅលាក់ទឹកទៅហើយកក់នោះទៅលាក់ទឹកទៅขอมาต่อทางนี้ពួកបងប្អូនបាទនេះពេកកំភ្លើងគ្រប់ដៃតែម្ដងបងប្អូនបាទបាទគឺថាក្រុមទាហានជើងមានរីបឡាននោះឲ្យកាន់ភ្លើងគ្រប់ដៃរាយកតែម្ដងបាទបាទសូមអធិស្ឋានបងប្អូនដឹងនិយាយថាម៉េចទេបងប្អូនបាទព្រំដែនក៏សូមមានសេវាទូរស័ព្ទបាទមានអាចមាននៅបងប្អូនបាទទស្សនាតោះនេះមាននេះបានណាបាច់ផ្សេងនេះច្រើនណាបាទប្រិមិត្តនេះជាសកម្មភាពរបស់យោធាសៀមបាទកំពុងតែឆ្លៀនពៀនបាទមកលើទឹកដីកម្ពុជាយើងដោយរៀបបន្លាលួទៀតហើយបាទខាងប្រដាប់ដោយអាវុធបាទបងថាបាទវាស្រស់លេតែម្ដងបាទហើយរៀបបន្លាលួម្ដងបាទនេះចាប់តាមរីថ្មីបងប្អូនរីថ្មីតែម្ដងបាទប្រិមិត្តនៅក្នុងភូមិព្រៃច័ន្ទភូមិអូបេជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យបាទនេះอย่าเข้ามานะครับอย่าเข้ามาถ้าเข้ามามีความจำเป็นที่ต้องใช้มาตรการอย่าเบาไปหากันបាទបងប្អូនបានឃើញទេវាកំពុងរីស្រស់តែម្ដងអត់ដឹងនិយាយថាម៉េចទេបងប្អូនណាបាទគឺ share មួយបាទដើម្បីឲ្យលោកបានឃើញផងបាទផតដើម្បីទុកជាផុសតាំងបាទហើយក៏ភ្លើងមានគ្រប់ប្រភេទតែម្ដងបាទប្រភេទអីក៏មានណាបងប្អូនមើលភ្លើងនេះជឿថ្មយកនោះទាញណាស់ទម្លាក់ទឹកមកដៃចោះទឹកណាពេលកាន់កំភ្លើងគ្រប់ប្រភេទតែម្ដងបាទម៉ោងជាលឿនវាញ៉ាំទម្លាក់ទឹកមកញ៉ាំចោះទឹកហើយសង្កេតការអន្តរកាលចេញផុតបានបន្តិចอย่าข้ามครูมาឃើញថាក្រុមជាសៀមបានបន្តកាត់គោកំដៅកន្លែង
Bần vi và chiên chiên từ đây Campuchia. Mà vừa nơi ba vừa mà rì bắt cho con ôn vâng rì nơi trời kháng cái nó Không đi khai cả nhà không phải pram bắt đầu chừng nó phải trắng nó không ô bị toán sau rồi cho nó khai tận tim mình chạy là dương cầm phong tập bằng hai nhất đi tha chia rút kia bọc vô kia và hàng xiêm và cầm phong tập thôi cầm một phía rì công chê bong ba này chặt đam chích thử bậc cô gặp đo mà cũng mang ôn còn này thì qua còn này chắc ban trầm đam mà thọt oi bông ôn mưa thế bà ôn chui xe bông Về mình đặt lên đây. chui xe môi của mang ôn bông tiên chân Chanh bạn nó cũng phải chăn bạn không có phải chăn phải tiền chanh bông ôn nó mày chụp cây răng ê cầm cúp cái đây cầm cúp mạnh nhỉ ơi cái chui cái bánh không phải không bánh được không ôn bánh xanh cua bán được không ôn ê cái của Việt bánh nằm cua bên nhân vai ôn bánh bà vừa phương bánh chim rót bà phố vừa phương bánh chim rót ba vừa tiêm bánh chim rót ba bông ôn vừa tiêm bánh này con hoặc gì vậy đó bánh xanh cua không ăn thôi đây không ăn ôn đây bắt đây phải ăn ôn
បាញ់សែងពលពេញហ្នឹងបងប្អូនបាជូនសៀមួយ វាមកអើយ អូវាចូលដាក់ វាពងឡើង វាពលដែរបងប្អូន ពងឡើង អូយបាញ់សែងពលហើយវាពលនេះវាដែរអូរត់អើយបងប្អូនរត់ម៉ែបងប្អូននេះបាញ់សែងពលแล้วពួកវារត់ដែរចូលមកមានទឹកអត់បងឲ្យសុំទឹកនេះបងទឹកបងទៀតចែកគ្នាលុបតិចចែកគ្នាលុបតិចតអូបាញ់សែងពលលោកម៉ែបងប្អូនវារត់នេះវាពលអស់លេងហើយពួកយើងថយលឿនអូយពួកយើងថយលឿនអូយต้มตีมองให้របស់មុខមកមុខបងប្អូននៅខាងយើងត្រូវសែងពលអស់បាញ់សែងលោកមុខទៀតលោកភ្នែកលោកភ្នែកឈឺភ្នែកអូយឈឺភ្នែកthôi cô biết banh có bay sai lâu pin thằng on ngoài không được sai on kia ngoài không nhom thử đây ôi ba ơi hiền xin đi xa nó con ôn ba ba đi nhầm cấp tao ấy nhầm ai tụt tua tao tăng từ môi viên tế ba đau ta viên viên bút tay off bom ôn dương thử say tầng off ngoài ôn chờ ban cũng mang ôn lớn đi bom ôn nhưng thử phát có bay say nữa là mọt pin bục đau pin bục off đi ngoài ôn rồi mang ngày này xếp ca đai khang này ngoài ôn ba ba chỉ lấy chụp mà phone mà lấy mà này ở krom thì hiện thay ban ban crop bạch xanh yang chả ba mà lơ bông phone mà rồi mình nhom phong này ban này pin bục rồi ban crop bạch xanh là pin năng ba bông phone chia porot bao dương đi lớn đi khla này có hôm là ấy ở lấy nhá hay cọp bay sai này phải chụp này là móc bên tầm mốc ngoài luôn mấy bánh cọp bay sai ngoài luôn ô biết đâu ô biết đâu này đi ai nó việc cầm lang phi việc ba phi công chơi mà chị hai ơi chị hai đào rồi tao ở kia dương phi đó đấy tao mê tí u ơi anh em xong cơm chụp này như đã bao nhiêu hạt thôi
แม่บอกนี่ยกต้มยืนมาจับน้องไปยืนตามนี้ไปบ้าไปดับดาลูกปลาลูกเตี้ยทุกไงพ่อบ้าviệc banh hay việc đồ lẹ nào chỉ crom ô cho ba được ngay không việc banh crop bay xanh ôi về đây việc banh hay độ crom màu việc cha chơi vì do crom thay đã trôi ngủ lan rồi nè ô là lan phong sầm lấy nước máy ôn lan banh như chân hoa màu này bông mà ô mà anh bơm với anh dây nè ơi mấy nhá lấy việc banh crop bay sai ao chia pù rót dương tranh đó là lấy đặt cầm lăng mây về chỗ lấy về cho đi sai cho mây ngoài ôทำตามฉบับอะไรเอาประเทศของเขาแล้วทำตามฉบับเองครับฮะ ทำตะกร้าđâu anh อยากได้ประเทศเขาแล้วอะทำตามฉบับเองครับฮะ bà màu xài cho mây đông thiệt bà lấy về đi ra mây đông thiệt đây จำเตี้ยจำเตี้ย mà như crop bay sai banh crop bay sai ao thua dương ở sạp nấy chứ thì khang xiêm có pô lại mà nhá có sạp nấy đây đây độ về độ một crom chơi hay là đạo crom mây trâu bà nó quạt cănกับlưng quạt ở nhẹ trang quạt đứng này bà quạt màu bằng crab chỉ muối nó chỉ chuồn cam chia dương chỉ chuồn sột trăng của mày can giậtกับlưngปลากับลงกรอบใบไส้มาเมาเที่ยวไงพ่อเมาเที่ยวไงพ่อมาซาในไปเล่นโดนมันจังบ้ามันไปเรียบจังหายบังกรอบใบไส้แล้วจับดามเรียจังที่ไหนบ้าทีนี้มันเป็นติดโรยแงะที่พวกมันพูดนะชาวที่บ้านมีจะปีใบกรมบ้านในเคยพวกมันพูดนั่นนี่บองโอนกลมโกบ้าตะโกบเจ๊บังมาเตี้ยได้บองโอนกลมโกบ้าตะโกบเจ๊บังมาเตี้ยได้บังยังเตยnữa mà bongโอนยังเยอะสนับคนนี้ตะโกบเยอะไอ้thôi bà cô ấy là bơm thôi sao đi đấy cái mẹ bụng mai bụng này ba này đã mau bạc grab và chia chun dương tem đó ngoài bụng ta tràn khăng à này ngoài bụng này thôi nhé bà chui xe mỗi bụng mai bóng bụng bà đầm bay oi bị phục lộ ban khơi đặt máy flow trăng nè bà xôm bay ta kê ba nhàกรอบใบใส่มาหลังซาในปิงนั่งก็อดมีไอต่อได้ที่ได้มีแต่บองต่อได้ไอทีมการบุกมาพูนบ้านนี้สมเจตาปูรอดขมายไปยืงบ้าขมายไปยืงจังบ้านตะซอนตะเพียบเต้บ้าจังบ้านตะซอนตะเพียบอดจังบ้านไอเต้บ้านมีจีปูรอดยืงมีแต่บองบ้าดับเบิลกรอนแต่รุ่งปลาลูแต่ปนกบ้าโกปตายทางเตียนไทยมีอาบุตรกรุบได้บ้าให้คืนนี้มันติดโรยเนี่ยเต็มไอ้พวกมาจราเนี่ยมันเต้นบ่ไงเนี่ยปักเนี่ยคลังนะพวกมันพวกบ่จำลายดำไปตุกจิตสะใส่บ่ดำไปเอาติดภูโลกบานเคยบ่
អំពីទង្វើរបស់សៀមបាទថាសៀមធ្វើយ៉ាងណាដាក់ប្រជាជនរបស់យើងធ្វើយ៉ាងណាដាក់យើងបាទពុកម៉ែបងប្អូនបាទជួយ share មួយដើម្បីឲ្យពិភពលោកបានឃើញបាទហើយខាងគេមានច្រើនក្រុមណាពុកម៉ែបងប្អូនបងប្អូនបាទមើលទៅអាណិតបាទអាណិតប្រទេសខ្ញុំណាស់បាទប្រទេសខ្ញុំចង់បានតែសន្តិភាពទេបាទហេតុអីបានជាជនជាតិសៀមបាទមកធ្វើយ៉ាងនេះដាក់ប្រទេសខ្ញុំបាទទស្សនវិជ្ជាមិញនេះបាទมันគួរខ្ញុំมันគួរថាខ្ញុំឃើញទស្សនវិជ្ជាមិញទេបាទបាញ់ក្របបែកផ្សែងបាទមកលើប្រជាជនរបស់យើងបាញ់ឡើងបាទទាំងខ្ញុំទាំងអីផ្សារភ្នែកបាទចង់ពុលតែម្ដងបាទទស្សនវិជ្ជាអស់នេះខ្ញុំមិនគួរបាទខ្ញុំមិនចង់ឃើញសោះតែម្ដងមកតែឥឡូវនេះបានឃើញហើយបាទខ្ញុំអាណិតប្រទេសខ្ញុំណាស់បាទប្រទេសខ្ញុំស្លូតត្រង់ណាស់បាទចង់បានតែសន្តិភាពអត់ចង់បង្កខេត្តជាមួយប្រទេសណាទេបាទហើយខាងគេនេះគេកាន់អាវុធគ្រប់ដៃបាទមានតាំងពីក្រមបង្ក្រាបបាតុករទៀតហើយខាងគេមានច្រើនក្រុមបាទគេបាញ់ក្របបែកផ្សែងមិនគេទៅអស់មួយក្រុមឯងគេបាញ់ហើយលក្ខណៈថាគេពុលគេចង់ពុលហើយគេដាក់ឈុតថ្មីមកឈុតទៀតបាទថ្មីមកឈុតទៀតឈុតចាស់ទៅបាត់អស់ហើយនោះ បាទសំណានណាននោះវាពុលเลยដែរនោះមកពេលលៀបអាចកុំមកអូនបងឡាយបងចំណាយឈឺទេវាលេងឈឺអើយបាទជួយ share មួយពុកម៉ែផងបាទវាលេងឈឺខ្ញុំផាត់ក្របបែកផ្សែងចូលពុះមិញលក្ខណៈថាចង់សើពុកម៉ែពុកតែស៊ូបាទស៊ូឡាយដើម្បីចែកជូនពុកម៉ែបងប្អូនបាទដែលនៅផ្ទះប្រយ័ត្នហ្នឹងហើយចាត់យាយនេះយើងមកវិញបងប្អូនឡូថ្ងៃនេះថ្ងៃទី17បាទខែកញ្ញាឆ្នាំ2020ហេតុការណ៍បាទហេតុការណ៍មិញនេះបាទទាហានសៀមបានយកក្របបែកផ្សែងបាទបាញ់មកលើបងប្អូនជាពលរដ្ឋរបស់យើងមកឲ្យបងប្អូនជាពលរដ្ឋរបស់យើងមកឆ្លុះនឹងក្របបែកផ្សែងបាទហើយខាងវាក៏ឆ្លុះដែរបាទហើយប៉ុន្តែខាងវាក៏ដូរអ្នកដែលឆ្លុះទៅគេដាក់អ្នកថ្មីចូលមកម្ដងបាទនេះបងនេះចូលហ្មងបាទដាក់ចូលក្នុងនេះចូលក្នុងនេះហ្នឹងដាក់មកគួរហ្នឹងទុកខ្ញុំដាក់ហ្នឹងមកជួយខ្លួនជាវាមិនឈឺទៀតណាវាលេងឈឺប្រហែលលេងបងអូនហើយបានលើចាប់ដើមដាក់កង់ឡានទៀតបងប្អូនបាទវាលេងស្ដាប់ហើយវាគិតថាការងារវានោះទេណាវាត្រៀមរហូតបាទនេះឃើញត្រៀមនេះនេះមិនមែនទេទឹកបាញ់នេះទឹកបាញ់តែកាហាយភ្នែកបាទអាហ្នឹងបាញ់ចំភ្នែកកាហាយនោះនេះក្រុមថ្មីទៀតទេពុកម៉ែបងប្អូនបាទមិញក្រុមចាស់ខាងសៀមហ្នឹងគេទៅគប់បងតែយើងគប់ហ្នឹងតែបងឯងគប់ហ្នឹងគេបាញ់មកទៀតរត់ក្រោយដូចមិញហ៎គប់វាបាញ់ផ្សែងរត់ទាំងអស់នេះទៀតកាហាយភ្នែកហ្នឹងយើងលេងស្ដាប់យេប៉ុណ្ណេះណាបាច់ជេវាដល់ហាត់ខ្លួនយើងទៅខ្មែរវាអវត្តអីមួយបើខាងវាមានអធិស្ឋានបងប្អូននេះមិញសារតែទូរស័ព្ទអត់ស៊ីវ៉ាកុំយកដាក់ច្រមុះទឹកពុលច្រឡំណាយកទឹកទៅលាបលោពុលផ្សែងយកទឹកឲ្យគាត់
យើងឈោថតទីថតឈោនឹងចិត្តទៅក៏មានបានប្រយោជន៍ដែរ បងប្អូនយើងកុំគប់ហ៎ យើងសហការគ្នាបានយើងឈ្នះកុំធ្វើអីតាមចិត្ត ដោយសារតែបងប្អូនមិននិយាយអត់ស្ដាប់គ្នាគប់តែគេហ្នឹង តែគេចាប់ទៅហូបខាំចាំទៅចាប់ បាទ ពេលវាធ្វើអីត្រូវតែក្នុងវាធ្វើខុសបាញ់ស្រួលព្រោះឯង បាទពុកម៉ែបងប្អូនទូសៀមួយបងប្អូនណាបាទដើម្បីឲ្យពិភពលោកបានឃើញថាបងប្អូនជាជនខ្មែរយើងចង់បានសន្តិភាពទេបាទជាស្រ័យបងប្អូនខ្មែរពុកណាភាសាទៅ slow ពេក តែខ្មែរអវ៉ានពុកនេះអើយក ុំជេរគេអូន ញ៉ាបងនឹង ទូសៀមួយមកពុកម៉ែបងប្អូនដើម្បីឲ្យពិភពលោកបានឃើញបាទថានេះជាទង្វើរបស់ទាហានរបស់នៅខាងថៃខាងសៀមបាទហើយបងប្អូនប្រជាជនរបស់យើងអត់មានអីទេបាទសូម្បីតែខាងកម្លាំងកងកម្លាំងរបស់យើងបាទខាងទាហានយើងក៏គ្មានអាវុធក្នុងដៃបាទសូម្បីតែម្នាក់បាទហើយបងប្អូនប្រជាជនរបស់យើងមានតែដំបងឯបាទមានតែដំបងធ្វើអីគេអត់ឈ្នះទេបាទនេះលើចាប់ដើមដាក់កង់ឡានពេញហ្នឹងបងប្អូនបាទទូសៀមួយបងប្អូនបាទខ្ញុំអត់ហ៊ានថតបងប្អូនប្រជាជនរបស់យើងទេបាទបងប្អូនប្រជាជនយើងច្រើនណាស់បាទលក្ខណៈថាខ្ញុំថតនេះចង់បង្ហាញអំពីបាទទង្វើរបស់ខាងសៀមមកធ្វើមកដាក់ខាងយើងឯបាទជុំនឹងបុកបែនប្រាប់អីដូចសិតអណ្ដៃកុំត់អូនបាទសិតតក្រម